សួស្តីបងប្អូនសុខសប្បាយអត់បងប្អូនទាំងអស់គ្នាហើយយើងមកជាការចន្ទីយើងទៀតហើយបងប្អូនថ្ងៃនេះមកមើលចន្ទីយើងអាយុ3ឆ្នាំបងប្អូនមានចន្ទីយើងទេបងប្អូនគឺចន្ទីបងគាត់ដីនៅជាប់ព្រំគ្នាអញ្ចឹងណាបងប្អូនគាត់ដាំបាន3ឆ្នាំហើយចន្ទីខ្ញុំឥឡូវដែលខ្ញុំចងកូននេះ5ឆ្នាំជាងហើយបងប្អូនចន្ទីខ្ញុំដាំបាន2តំណាក់បងប្អូនដីទូទៅតែដាំបាន2តំណាក់អញ្ចឹងណាបងប្អូនខ្ញុំដាំពីមុនខ្ញុំដាំដើមចាស់ហើយដាំ7ឆ្នាំហើយបងប្អូនណាមុនតែអាដែលខ្ញុំចងកូននេះក៏បាន5ឆ្នាំទេ5ឆ្នាំនិង7ឆ្នាំខុសគ្នាឆ្ងាយដែរបងប្អូន7ឆ្នាំខុសគ្នា2ឆ្នាំខ្ញុំទៅមើលទៅដើមវាធំជាងអញ្ចឹងណាបងប្អូនហើយនេះនាំបងប្អូនមើលចន្ទីបងប្រុសគាត់ដាំអាយុ3ឆ្នាំណាបងប្អូនខ្ញុំប្រាប់បងប្អូនយ៉ាងឯងអាយុ3ឆ្នាំគឺពេញស្រឡាញ់បងប្អូននេះខែនេះខែយើងតែងមេឃបងប្អូនខែយើងតបតែងមេឃអញ្ចឹងបងប្អូនយើងវាអត់ចេញត្រួយបងប្អូនជាមួយយើងតែងមេឃបានតែជាមួយខែជាងចាប់ដើមលាស់ត្រួយបងប្អូនពេលលាស់ត្រួយបងប្អូនមើលទៅបានដឹងថាស្រឡាញ់ហើយបងប្អូនមើលដូចខ្ញុំចិត្តចង់ណែនាំប្រាប់បងប្អូនថាបើមានលុយសល់ច្រើនបងប្អូនដាក់ចន្ទីចោលបងប្អូនខុសទេចន្ទីជាដំណាំមួយដែលផ្ដល់ផលឲ្យយើងលឿនអញ្ចឹងណាបងប្អូនគឺវាផ្ដល់ចាប់ពី2ឆ្នាំឡើងដល់យើងបេះបានអញ្ចឹងណាបងប្អូនមើលទៅតាណាក៏ជួមើលទៅតាណាក៏ស្រឡាញ់អញ្ចឹងណាបងប្អូនហើយមួយជួនេះមិនតិចទេបងប្អូនបើសិនជាផ្លែវិញយើងបេះក្នុងជួនេះអត់ណាស់ក៏2 3ត្រូវគ្រាប់ដែរបងប្អូនហើយដីទូចផងខ្ញុំឃើញចន្ទីក៏ស្រឡាញ់តែហ្មងណាបងប្អូនពេញចិត្តហើយដាំប៉ុណ្ណេះមកល្អណាបងប្អូនយើងញឹកពេកមិនញឹកពេកក៏មិនទៅតែមកល្មមប៉ុណ្ណឹងហើយយើងទុកមេឃវាឲ្យសាខាអញ្ចឹងទៅតែយើងទុកឲ្យយើងមើលដែរពេលណាដែលមេឃវាផុតក្បាលហើយចាំយើងទុកណាបងប្អូនអាមេឃនៅបែកនៅតាមក្រោមអីនឹងដីអីបងប្អូនមិនទុកវាទេវាលះវាធ្វើម៉េចឲ្យវាបានផុតក្បាលសិនអញ្ចឹងហើយពេលវាផុតក្បាលហើយវាបែកមេឃវាល្អអញ្ចឹងបងប្អូនវាសាខាវាផ្លែបានច្រើនតាមពិតចន្ទីផ្លែនឹងមេឃហ្នឹងទេបងប្អូនពេលយើងអស់មេឃហើយក៏ផ្សើផ្លែដែរអញ្ចឹងហើយបានគេចូលចិត្តដាំអំពៅបងប្អូនដាំចន្ទីមកឲ្យស្រឡាញ់មេឃពេកដូចខ្ញុំមិនថាពីកំពុងខ្ញុំស្រឡាញ់មេឃហ្នឹងបងប្អូនមេឃបោះមកចង់ខ្ញុំកាត់ទេអញ្ចឹងហើយធ្វើឲ្យចន្ទីយើងវាអត់ឡើងទៅលើណាបងប្អូនអញ្ចឹងហើយយើងត្រូវទៅកាត់មេឃចេញហើយយ៉ាងខាងនេះល្អគឺចន្ទីខ្ញុំ5ឆ្នាំហើយបងប្អូនហ្នឹង5ឆ្នាំហើយខ្ញុំស្ដាយត្រង់ថាខ្ញុំដាំញឹកពេកបងប្អូនចន្ទីខ្ញុំញឹកណាចន្ទីបងមិនបានទៅអំពៅហើយនេះញឹកបងប្អូនមើលញឹកនឹងវាខុសគ្នាអញ្ចឹងបងប្អូនខុសត្រង់ថាយើងញឹកហ្នឹងយើងអត់សូវមានមេឃទេបងប្អូនវាច្រើនតែហោលទៅលើអញ្ចឹងណាបងប្អូនហើយនេះចន្ទីយើង7ឆ្នាំបងប្អូន7ឆ្នាំនេះរៀងទៅដូចខ្ញុំកាត់ផងវាស្លាប់ខ្លួនវាផងអញ្ចឹងណាបងប្អូនខ្ញុំកាត់ឲ្យវាមកល្មមទេពេលតែអញ្ចឹងទៅវាស្លាប់ខ្លួនវាទៀតក៏វារត់ទៅ7ខ្លាំងបងប្អូននៅចន្ទីខ្ញុំចង់ឲ្យ7ពេកអញ្ចឹងបងប្អូនចង់មកល្មមប៉ុន្តែនេះយើងកាត់ឲ្យវា7ហើយវាថែមទាំងឡាប់ខ្លួនវាទៀតអញ្ចឹងណាបងប្អូនអញ្ចឹងហើយធ្វើចន្ទីយើង7ខ្លាំងហើយមកឲ្យបងប្អូនយើងទាំងអស់គ្នាសុខសប្បាយអត់ពីបងប្អូនយើងនៅប្រទេសថៃអីសុខសប្បាយអត់សុខទុក្ខយ៉ាងណាពេលណាដែលយើងអាចលប់បានក៏យើងលប់មកបងប្អូនអើយកុំទ្រាំនៅព្រោះប្រហែលថ្ងៃនេះគឺបើ Facebook ទៅគឺលើតែគេទេដៀលគ្នាទៅវិញទៅមកអញ្ចឹងណាបងប្អូនធម្មតាទេបងប្អូនយើងនៅស្រុកគេយើងនៅតែភ័យខ្លាចអញ្ចឹងឯងវាមិនស្រួលទេណាបងប្អូនហើយវីដេអូនេះអត់មានអីច្រើនទេបងប្អូនមានតែប៉ុណ្្នឹងទេបងប្អូនជំរាបលាសុខសប្បាយបងប្អូនជូនពរបងប្អូនសុខភាពល្អជួបគ្នានៅវីដេអូក្រោយទៀតណាបងប្អូន